ពុទ្ធបរិស័ទទាំងអស់ជាទីមេត្រីជាបន្តទៅទៀតនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុចេរៈធម្មោឧច្ចម្រើនព្រះគ្រូសោតឆ្វេងវត្តប្រាសាទនាងខ្មៅដូចតទៅសូមអនុមោទនានមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមន្ធរតនតយស្សវន្តិមីខ្ញុំព្រះករុណាក៏សូមលើកដៃគង់អញ្ជលីក្រាសំពះនមស្ការចំពោះប្រជុំបីនៃព្រះត្រៃរតន៍ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរក្រៃលែងនៅក្នុងលោកសូមគោរពនមស្ការចំពោះព្រះករុណាគ្រប់ព្រះអង្គដែលព្រះអង្គស្ដាប់ព្រះធម៌នៅក្នុងនីតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពជ្រះថ្លាអំពីខ្ញុំព្រះករុណាក្រោគាជីវន្តរាយាចឧបាណាចេឧបាទវាពុទ្ធាតិអនុភាវេណៈដោយអនុភាពនៃកិរិយានមស្ការមាននៅព្រះពុទ្ធានុភាពប្រមាណប៉ុណ្ណេះនេះក៏សូមបញ្ជាបងការពីរារាំងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលបំរុងកើតមានមកលើញាតិញោមនោះក៏សូមឲ្យឧបវន្តរាយទាំងឡាយទាំងពួងនោះពីនេះចាប់ផ្ដើមពីពេលនេះតរៀងទៅអេតោបរមយានធម្មទេសនានទេសេសាមិទីតេអំពីការប្រពន្ធនមស្ការនេះទៅតម្រូវរូបខ្ញុំព្រះកណាត្មាភិបនឹងបាននៅអរតនីពធទេសនាមកសំដែងដើម្បីចែកជូនដល់ញាតិញោមនឹងព្រះករុណាលោកចាស់គ្រប់ព្រះអង្គដែលបានស្ដាប់សំឡេងពធបានស្ដាប់នឹងបាននៅបញ្ញាទៅតាមឧបនិស័យជ្រះថ្លារៀងរៀងខ្លួនកម្មវិធីបុណ្យនៅក្នុងឱកាសវេលាគ្រានេះគឺស្ថិតនៅក្នុងមូលដ្ឋានភូមិកណ្ដាលឃុំរវៀងស្រុកសំរោងខេត្តតាកែវហើយនៅក្នុងឱកាសវេលាថ្ងៃនេះផងដែរត្រូវជាថ្ងៃ15រោចខែបោះឆ្នាំមវីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃច័ន្ទទី19ឆ្នាំ2015ដែលញាតិញោមនៅក្នុងភូមិកណ្ដាលបានប្រារព្ធពិធីបុណ្យសពជូនទៅដល់លោកសោមហោមសោមហោមហ៎សោមហោមណាសោមហោមសោមហោមណាសោមហោមដែលបានធ្វើមរណកាលអំពីលោកនេះទៅកាន់លោកខាងមុខហើយក៏បានអរតនាអង្គខ្ញុំព្រះករណាអាត្មាភាពទីខោចរៈធម្មោឧចម្រើនគង់នៅវត្តប្រាសាទនេះខ្មៅបាននីតិនិងសំដែងព្រះធម៌ទេសនាដើម្បីបំពេញនៅកម្មវិធីបុណ្យនៅក្នុងឱកាសវេលាគ្រានេះផងដែរអញ្ចឹងញាតិញោមនៅក្នុងភូមិកណ្ដានៅឯវេលាឱកាសនេះបានស្ដាប់ព្រះធម៌នៅក្នុងបុណ្យសពលោកសោមហោមដែលបានធ្វើមរណកាលអំពីលោកនេះទៅកាន់លោកខាងមុខហើយក៏បាននិមន្តព្រះសង្ឃមកដើម្បីចម្រើននៅព្រះបរិត្ត
ធ្វើពិធីបាំងស្គរដង្ហែសពយកទៅដាក់លើមេនហើយក៏បានរតនាប្រសងចម្រើនប្របរិទ្ធរួចហើយទៀតនៅឡើយតែបធរទេសនាដែលសំដែងដល់អង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីបំពេញជីកិច្ចឧទ្ទិសនៅបុណ្យកុសលនោះជូនទៅដល់វិញ្ញាណខាន់លោកសំហនដែលបានធ្វើបរណកាលអំពីលោកនេះទៅកាន់លោកខាងមុខហើយញាតិញោមនៅខាងភូមិកណ្ដាលនេះសតតែជាអ្នកប្រាថ្នានៅបុណ្យកុសលពិតជាអ្នកស្ដាប់ធម៌មានចំនួនតិចមែនក៏នៅសាយជ្រះថ្លារឿងស្ដាប់នៅព្រះធម៌ហើយមិនថាអ្នកស្ដាប់តិចច្រើនក្ដីគឺអាស្រ័យទៅលើអ្នកដែលចង់ស្ដាប់ដែលឲ្យតែចង់ស្ដាប់ម្នាក់ពីរអ្នកអីអាហ្នឹងក៏ទេសឲ្យស្ដាប់ដែរប៉ុន្តែបើស្ដាប់ហើយយើងមិនយកធម៌ទៅបដិបត្តិទេស្ដាប់ក៏គ្មានប្រយោជន៍ដែរលុះតែយើងស្ដាប់ហើយយកធម៌ទៅបដិបត្តិទៅប្រព្រឹត្តធ្វើដើម្បីជាប្រយោជន៍ទៅដល់ជីវិតយើងទើបធ្វើឲ្យព្រះធម៌ដែលមានអត់ជារសនេះមានតម្លៃមានខ្លឹមសារចំពោះជីវិតយើងដែលយើងបានមកកើតជាមនុស្សនឹងឯងអោមគុណធម៌អោមអោមហូមណាដែលហើយកាលណាប្រសងនិមន្តមកធ្វើពិធីឆាកតាមស្គាល់នេះញាតិញោមតែងតែសាធុដើម្បីឲ្យបានជាបុណ្យកុសលជូនតឡើយលោកអោមហងនឹងឯងហើយពិសីសពិធីឆាកបាំងស្គរនេះគឺជាពិធីសម្រាប់ឲ្យយើងពិចារណាពិចារណាដែលយ៉ាងម៉េចពិចារណាទី1នោះគឺពិចារណាថាសង្ខារទាំងពួងមិនមានខ្លឹមសារដោយព្រះអង្គទ្រង់សម្ដែងថាអចិរង្វតយ៉ាងកាយោបដ្ឋវឹងអតិសេសតឆោធោអបេតវិញ្ញាណោដរដ្ឋាំងវកលង្ករង្គកាយនេះមិននៅយូរប៉ុន្មានលេមិនកាយនេះមិននៅយូរប៉ុន្មានទេតែមានវិញ្ញាណទៅប្រាក់ហើយជាកាយដែលគេបោះបង់ចោលក៏ដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រាល់ប្រយោជន៍គ្មានព្រះអង្គឲ្យយើងពិចារណានៅរាងកាយរបស់មនុស្សថាដែលកើតឡើងមកហើយមិនមានន័យមានខ្លឹមសារទេកាលនេះយើងពិចារណាទៅដឹងដូចជាពពុះនៃទឹកពពុះនៃទឹកដែលធ្លាក់មកអំពីលើកំពូលភ្នំពពុះធ្លាក់មកទឹកធ្លាក់មកមានពពុះហើយពពុះបែកធ្លាយទៅវិញយ៉ាងណាក្តីរឿងរាវគៀងកាយរបស់មនុស្សយើងក៏ដូច្នេះដែរកាលណាកើតឡើងមកហើយតែងតែមានការបែកធ្លាយទៅវិញជាធម្មតាទោះបីជាយើងខំដោះខាត់នៅរូបរាងកាយយើងនោះជារៀងរាល់ថ្ងៃងូតទឹកមួយថ្ងៃ3ដងលាបទាំងលេលាបទាំងម្សៅដើម្បីបំពេញរាងកាយនេះឲ្យបានស្អាតយ៉ាងណានោះក៏រាងកាយនេះតែងតែចាស់ក្រមគ្រាទៅជាធម្មតាมันមានបុគ្គលណាថាដែលកើតឡើងមកហើយនៅក្មេងជារៀងរហូតទេដូចញាតិញោមដែលចាស់ជរាទៅมันនឹងស្មានថាខ្លួនរបស់យើងធ្លាក់ដល់វ័យចាស់ដូច្នេះចាស់ដូច្នេះសោះដោយសារអ្វីដោយសារតែមានការកើតឡើងនឹងឯងដូចជាពពុះក្រឹកដែលកើតឡើងមកហើយតែងតែមានការបែកធ្លាយទៅវិញជាធម្មតារូបរាងកាយរបស់សត្វលោកយើងនោះក៏ដូច្នោះដែរកាលណាយើងនៅមានជីវិតទៅរូបរាងកាយនឹងមានតម្លៃខ្លឹមសារសម្រាប់ខ្លួនឯងណា
ប៉ុន្តែបើរាងកាយនឹងវាស្លាប់ទៅมันមានបុគ្គលណាត្រូវការចង់បានឬទុកឲ្យបានយូរទេគឺតែងតែយកទៅកប់យកទៅដុតនឹងទីបំផុតបើមិនកប់គឺដុតទីបញ្ចប់ក៏មិនកប់គឺដុតនឹងឯងចឹងរូបរាងកាយម្ដងមនុស្សយើងតែងតែកើតមកហើយតែងតែមានដូចជាសភាពនៃពពុះទឹកដែលធ្លាក់មកអន្លើកំពូលភ្នំហើយទឹកនោះបែកពពុះហើយបែកទ្រាយទៅវិញលឿនយ៉ាងណារូបរាងកាយមនុស្សរបស់យើងក៏ដូច្នោះដែរកើតឡើងហើយតែងតែមានការបែកទ្រាយទៅវិញជាធម្មតាដោយយើងដែលកើតឡើងមកនេះគឺប្រជុំតដាធាតទាំងឡាយ4មានតបថាវៃធាតអបោធាតតេជោធាតនិងវាយោធាតរួមជាមួយបញ្ចក្ខន្ធទាំង5មានរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណនឹងហើយដល់ប្រទេប្រជុំតដល់និងធាត4បញ្ចក្ខន្ធ5យ៉ាងនឹងទៅតែងតែមានការបែកព្រេទៅវិញជាធម្មតាมันមានបកលណាដែលអាចបដិសេធថាมันយកបានទេទីបំផុតនឹងសក្តិស្នាប់មានគ្រប់គ្រប់តែគ្នានឹងឯងចឹងទេដូចជាប្រសងសោតនៅបធរពិធីបាំងស្គលអីញាតយោមត្រូវពិចារណានៅរាងកាយខ្លួនឯងថាទៀងកាយរបស់យើងវាមិនទៀងទាត់ថ្ងៃនេះលោកអោមហងចុះថ្ងៃក្រោយទៅនឹងធ្លាក់ទៅលើពីណាធ្លាក់ទៅលើភូមិញាតយោមភូមិកណ្ដាលទៀតក៏មានធ្លាក់ទៅលើញាតយោមភូមិក្រាំងភ្នំធ្លាក់ទៅលើញាតយោមភូមិតពាំងស្ទងភូមិតពាំងវែងឬភូមិចលាត់ដៃភូមិ7និងភូមិណាណាទៀតមិនដឹងទេនឹងដោយសារអ្វីដោយសារតែរៀបរៀងកាយរបស់យើងនេះដូចជាដុំពពុះទឹកកើតឡើងមកហើយតែតែមានការបែកភ្នែកទៅវិញជាធម្មតាឲ្យតែបកោមាននៅធាត4និងបញ្ចក្ខន្ធ5កើតមកហើយតែតែវិលត្រឡប់សក្តិស្លាប់អញ្ចឹងបានជាឲ្យយើងពិចារណានៅរាងកាយនឹងរាងកាយនឹងវាមិននៅយូរប៉ុន្មានទេតែតែមានវិញ្ញាណទៅប្រាក់ហើយកាលណារាងកាយនឹងຕົកទាំងស្លាប់ទៅហើយຕົកជារបស់ឥតប្រយោជន៍ដូចជាអង្កត់អស់ដែលព្រះសម្មាសម្ពុទ្ធថាវាគ្មានតម្លៃគ្មានខ្លឹមសារអីទេកុំឲ្យយើងជាប់តដាមនៅក្នុងរាងកាយវិញធ្វើម៉េចធ្វើយ៉ាងម៉េចកែច្នៃជីវិតរបស់យើងឲ្យជាជីវិតប្រកបទៅដោយបុណ្យកុសលដែលថាជីវិតបុណ្យកុសលគឺយើងប្រព្រឹត្តធ្វើនៅសក្តិល្អមានការឲ្យទានការរក្សាសីលការចម្រើនភាវនាហ្នឹងតើជីវិតយើងមានតម្លៃមានខ្លឹមសារសម្រាប់ខ្លួនឯងបើយើងមិនចេះរូតរះធ្វើបុណ្យកុសលសម្រាប់ជីវិតយើងទេស្លាប់ទៅដូចជាដើមចេកតែគេកាប់ទៅអត់មានដីគ្មានខ្លឹមសារទេរាល់តែដីរាល់តែខ្លឹមសារអីមិនបានទេញាតិជំនឹងហើយឲ្យយើងពិចារណានៅរាងកាយរបស់យើងថាដែលកើតឡើងមកហើយតែងតែមានការបែកព្រាយទៅវិញជាធម្មតាចំណែកទី2នោះគឺគប្បីបង្អោនចិត្តទៅរកការលះនៅសម្ពុតដែលប្រសងឆាកនិងគ្រឿងបន្លុងដែលប្រសងបានធ្វើមិនដែលញាតិយោបានធ្វើសម្រាប់សពហ្នឹងមានគ្រឿងបន្លុងជាដើមឬសម្ពុតសម្រាប់ឆាកបាំងស្គូលនៅលើសពដីហ្នឹងសម្រាប់ឲ្យយើងពិចារណាពិចារណាឲ្យលះបង់នៅការលះគឺសក្តិកំណាញ់ឲ្យយើងលះបង់នៅសក្តិកំណាញ់ផ្សេងៗ
កាលពីដើមយើងធ្លាប់កំណាញ់អីយ៉ាងណាដល់ពេលស្លាប់បាត់បង់ជីវិតទៅក្តីឲ្យយើងពិចារណាថានឹងសូម្បីតែរស់រៀនមានជីវិតហ្នឹងយើងមិនយកអ្វីទៅយើងមាននៅរបស់របីអ្វីទាំងអស់ប៉ុន្តែដល់ពេលយើងស្លាប់ទៅសួរថាយកអ្វីទៅបានទៀតអត់មានយកអ្វីទៅបានទៀតទេយកទៅបាននោះគឺមានតែកម្មពីរគឺជាកម្មកុសលមួយជាកម្មអកុសលមួយបើជាកម្មកុសលការប្រព្រឹត្តធ្វើនៅអំពើល្អទៅធ្វើឲ្យយើងទៅកើតនៅក្នុងទីឋានបរមសុខបើជាអកុសលវិញតែធ្លាក់ទៅក្នុងអបាយភូមិទាំង4មានតែរូបប្រែតិរិច្ឆានអសុរកាយជាដើមហើយញោមមកកើតជាមនុស្សនេះសប្បាយមានទ្រព្យសម្បត្តិបានធ្វើបុណ្យឲ្យទានសាសលចេះស្ដាប់ពធទេសនាប៉ុន្តែបើយើងស្លាប់ហើយបានទៅកើតជាសត្វវិញញោមចេះស្ដាប់ធម៌ដែរអត់អត់ទេដូចគោក្ដីនិងនិយាយពីសត្វជើង4ក្ដីចតុបាទសត្វធ្វេបាទដីសត្វដែលឥតជើងក្ដីសួរតែចេះស្ដាប់ពធទេញោមអត់ចេះស្ដាប់ពធអត់ចេះគោរពបដិបត្តិអត់មានការដឹងគុណម៉ែឪដូចជាយើងដែលបានមកកើតជាមនុស្សទេដូចយោមឃើញដាក់ឃើញស្រាប់ហើយសត្វគោដែលដាក់ឈ្មោលហើយដល់ពេលគោនោះកូនមកបានកូននឹងដឹកកូននឹងទៅដាក់ឈ្មោលមួយនឹងទៀតទាំងតែសារអ្វីព្រោះតែសត្វនឹងវាអត់មានការដឹងអត់មានសញ្ញាការដឹងទេញោមបើមានការដឹងនោះគឺវាមិនសែបនឹងកូនទេយ៉ាងណាមិញយើងបានមកកើតជាមនុស្សនេះយឺការកម្រណាស់ដោយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងទេវៈដែលការកើតជាមនុស្សនេះកើតដោយក្រតើតើបុគ្គលនោះបានធ្វើបុណ្យកុសលបានច្រើនណាស់បានមកកើតជាមនុស្សទៅបានមានទាំងសទ្ធាសម្បទាការលះបង់នូវទ្រព្យសម្បត្តិឲ្យជាទានសិលៈសម្បទាការរក្សានៅសិលចាគៈសម្បទាការលះបង់នៅសក្តីកំណាញ់ចេះធ្វើទានចេះរក្សាសិលនិងបញ្ញាសម្បទាគឺការចេះគិតគូរពិចារណាឲ្យបានច្បាស់លាស់ព្រោះអាវុធនៅក្នុងលោកយើងនេះអាវុធដែលប្រសើរបំផុតគឺអាវុធបញ្ញាវាអាចកាត់ការនៅកិលេសវាអាចកាត់បង់នៅអវិជ្ជាទៅបានដើម្បីឲ្យកើតមានបញ្ញាតើតើយើងទី1សុតតមយៈបញ្ញាបញ្ញាដែលយើងកើតអំពីការស្ដាប់និងស្ដាប់ជាមូលហេតុកាលណាអត់មានការស្ដាប់ទេយើងអត់ចេះគិតពិចារណាទេនិងស្ដាប់នឹងមិនស្ដាប់ពាក្យពេចន៍របស់អសប្បរោះទេគឺស្ដាប់ពាក្យពេចន៍របស់សប្បរោះចាំពីណាដែលគេឲ្យឈ្មោះថាសប្បរោះគឺលោកអ្នកដែលមានសង្ឃសម្ដៅលើប្រសង្ឃសម្ដៅលើលោកចាតណៈកម្មការលោកចាស់ព្រឹទ្ធាចារ្យលោកតាតាចាស់ព្រឹទ្ធាចារ្យនឹងដែលគាត់ណែនាំយើងឲ្យដើរអំពីផ្លូវអាក្រក់ទៅរកផ្លូវល្អហ្នឹងលោកឲ្យឈ្មោះថាសប្បុរសសប្បុរសអ្នកដែលមានចិត្តល្អអ្នកដែលមានគុណធម៌ល្អលោកឲ្យឈ្មោះថាសប្បុរសទៅបានចឹងទេបើយើងមានការស្ដាប់ធម៌អំពីសប្បុរសទៅធ្វើឲ្យជីវិតយើងដែលកើតមកនេះមានន័យមានខ្លឹមសារទៅហើយនឹងទី2ភាវនៈបញ្ញាស្ដាប់ហើយតើតើមានការគិតទៀតដូចញាតិញោមស្ដាប់ធម៌ពេលហ្នឹងអញ្ចឹងស្ដាប់ហើយបើយើងស្ដាប់ហើយទៅហើយទៅនឹងទៅអត់ចេះគិតពិចារណាទៀតអត់មានន័យអត់មានខ្លឹមសារទេ
ដូចពាក្យចាស់ថាចាក់ទឹកលើក្បាលទាអញ្ចឹងដូចចាក់ទឹកលើក្បាលទាអញ្ចឹងវាអត់មានសល់អីវាហូរទៅអស់នៅទឹកហ្នឹងឯងគឺដូចជាទឹកនៅលើស្លាប់ឈូកហ្នឹងទឹកលើស្លាប់ឈូកមកទុះលាក់អស់អត់មានដិតដាមជាប់នៅលើស្លាប់ឈូកទៀតទេយ៉ាងណាមិញពធក៏ដូចនេះដែរកាលណាយើងមានការស្ដាប់ហើយបើយើងមិនចេះពិចារណានៅធម៌នេះទៅស្ដាប់ហើយក៏អត់ប្រយោជន៍សម្រាប់ញាតិយោមតែតើតើមានការត្រិះរិះពិចារណានឹងអីចិត្តមយៈបញ្ញានឹងគិតត្រិះរិះពិចារណាហើយយកចិត្តជាអារម្មណ៍ដិតដាមជាប់នៅក្នុងកសែនៃពធរបស់ព្រះដ៏មានប្រភិយព្រោះពធរបស់ព្រះអង្គវាអាចជួយស្រោចស្រង់នៃជីវិតសត្វលោកយើងឲ្យរួចចាកនៃសេចក្តីអាក្រក់បានពធប្រៀបដូចជារស្មីដែលបំភ្លឺលោកនឹងឯងដូចជាពន្លឺព្រះច័ន្ទពន្លឺព្រះអាទិត្យពន្លឺភ្លើងវាភ្លឺបានតែមួយខណៈតែប៉ុណ្ណោះប៉ុន្តែពន្លឺគឺពធនេះភ្លឺណាស់ភ្លឺបំភ្លឺនៃជីវិតសត្វលោកភ្លឺទាំងលោកនេះនិងលោកខាងមុខដែលព្រះអង្គទ្រង់សម្ដែងធម៌មហវេរកតិធម្មចារីបុគ្គលដែលប្រព្រឹត្តនៅធម៌ទៅរមែងមិនទៅកាន់ទុគតិទេរមែងបានទៅកាន់សុគតិគឺឋានសួគ៌នឹងឯងបើថាជីវិតយើងបានមកកើតជាមនុស្សវាប្រសើរក្រៃលែងហើយបើថាស្ាប់ពីនឹងទេកុំឲ្យទៅកើតក្នុងអបាយភពមិនយំឲ្យបានមកកើតជាមនុស្សវិញវាថាវាប្រសើរវាក្រៃលែងនឹងឯងនឹងចាំកើតជាមនុស្សទី1មានធម៌សទ្ធាការជឿសិលការរក្សាសិលចាកៈការលះបង់នូវទ្រព្យសម្បត្តិបញ្ញាការកេះគិតគូរត្រិះរិះពិចារណាទៅបានបង្កើតជាមនុស្សហើយហ្នឹងបាយចាំចង់ទៅកើតឋានសួគ៌អីបានបង្កើតជាមនុស្សហ្នឹងមានជីវភាពល្អជីវភាពប្រសើរហ្នឹងឈ្មោះថាប្រសើរក្រៃលែងសម្រាប់ជីវិតខ្លួនឯងហើយអត់មានដូចជាសាសនាដតីគេលៀងបាបឯលៀងអីចំពោះបានទេប៉ុន្តែព្រះពុទ្ធសាសនាបុគ្គលណាដែលប្រព្រឹត្តធ្វើដល់ខ្លួនឯងគឺបុគ្គលនោះរមែងបានផលដល់ខ្លួនឯងនឹងយើងនៅរស់រៀនមានជីវិតចឹងយើងចេះពឹងគ្នាទៅបានគ្នាជាគូស្វាមីភរិយាចឹងទៅប្រពន្ធពឹងប្តីប្តីពឹងប្រពន្ធចឹងទៅចាស់បន្តិចទៅយើងពឹងកូនប្រុសកូនស្រីរបស់យើងប៉ុន្តែទីបញ្ចប់នោះអស់អីពឹងហើយទាំងតបាននោះព្រះអង្គទ្រង់សម្ដែងថាមានតែបុណ្យកុសលទេដែលជាទីពឹងពំនាក់របស់សត្វលោកដល់ប្រសើរដល់ក្រៃលែងឯងហើយទី3នោះឲ្យពិចារណាក្នុងគុណរបស់បុណ្យថាមានបុណ្យទេទើបយើងពឹងពាក់សត្វលោកនឹងឲ្យទៅបានទៅកាន់ឋានសួគ៌ឋានព្រះនិព្វានដោយសារតែយើងពឹងបុណ្យកុសលដែលយើងបានធ្វើនឹងឯងព្រោះបុណ្យកុសលដែលយើងបានធ្វើនេះឈ្មោះថាប្រសើរក្រៃលែងប្រសើរដល់អស្ចារ្យណាស់ព្រោះរឿងបុណ្យកុសលនេះវាអាចជួយយើងឲ្យមានអាយុយឺនយូរក៏អាស្រ័យពឹងបុណ្យកុសលឲ្យយើងមានក៏ដោយសារពឹងបុណ្យកុសលជូនយើងអំពីលោកនេះទៅកាន់លោកខាងមុខទៀតក៏អាស្រ័យទៅលើបុណ្យកុសលដែរបុគ្គលអ្នកប្រព្រឹត្តតែធ្វើតែប៉ុណ្ណោះបានជាបុណ្យសពលោកអោមហននេះក៏ស្លាប់ទៅនេះគឺស្លាប់ទៅដើម្បីឲ្យយើងពិចារណាទាំងអស់គ្នាហើយសម្ដែងពធមិនមែនថាបានបុណ្យដល់សពនេះទេមែនសម្ដែងឲ្យសពនឹងបានស្ដាប់ទេគាត់ស្លាប់ហើយគាត់អត់មានស្ដាប់បានអីទៀតទេគឺយើងអ្នកដែលនៅរស់រៀនមានជីវិតហ្នឹងជាអ្នកស្ដាប់ស្ដាប់ហើយយើងបានបុណ្យកុសលបានបុណ្យកុសលហើយបើចេះគិតពិចារណានឹងឯង
ឲ្យយើងលះបង់ទៅទ្រព្យសម្បត្តិសម្រាប់ធ្វើទានទុកឲ្យហើយទៅព្រោះដំណើរទៅកាន់លោកខាងមុខយើងមើលអត់ឃើញបើមើលឃើញគ្រប់តែគ្នាទាំងទៅខ្ចីលុយរត់10,000 20,000 ដុល្លារណាដាក់ឲ្យមានតែម្ដងស្អែកស្លាមអញ្ចឹងដាក់10,000 20,000 ដុល្លារទៅទិញកាទៀវឯងដាក់មួយចានធំសម្រាប់ហូបឲ្យឆ្អែតហ្នឹងស្អែកដឹងថាស្អែកងាប់ហ្នឹងទៅទិញសាច់ជ្រូកសាច់គោ4 5គីឡូមកទុកណាម៉ែវាឯងដាក់ក្នុងឆ្នាំងមកស្លស៊ុបឯងដាក់មួយឆ្នាំងមកពេញមកអញស៊ីឲ្យងាប់ឲ្យស្អែកអញ្ចឹងហ៊ានទៅលោកញោមប៉ុន្តែវាអត់ដឹងណាញោមតែបើថាដាក់យកដឹងទៅរស់ថ្ងៃស្អែកយកលុយទៅសងគេរត់គេនៅវិញអញ្ចឹងណាយោមដោយសង្ខាររបស់សត្វលោកវាមិនទៀងទាត់នឹងឯងបានជាព្រះសម្មាសម្ពុទ្ធឲ្យយើងពិចារណានៅក្នុងធម៌ដោយប្រសងមកស្វាតជាអញ្ចឹងពិចារណានៅធម៌ទី1គឺអនិច្ចំសភាពមិនទៀងទាត់ខាងសភាពជាតោកអនត្តាសភាពមិនមែនជារបស់ខ្លួននឹងឯងហើយឲ្យយើងលះបង់ទៅទ្រព្យសម្បត្តិចេះធ្វើទានឲ្យហើយទៅនឹងតែស្លាប់ទៅនឹងអត់ចេះអនុមោទនាអត់ចេះធ្វើទានអីហ្នឹងគេធ្វើបន់ឲ្យអត់បានដល់ទេណាញោមនឹងតែថាយើងនៅចឹងទៅយើងនៅជាមនុស្សប៉ុន្តែអត់ចេះត្រេកអរចំពោះសក្តីល្អដែលយើងធ្វើទេស្លាប់ទៅទោះបីជាបកគោខំធ្វើបន់យ៉ាងណាយើងអត់ចេះអនុមោទនានៃទាននោះយើងអត់ងាយរួចចាកនៃសក្តីទុកទេញោមត្រូវយល់នឹងកាលណាអត់ចេះអនុមោទនាខំធ្វើទៅ100ថ្ងៃ7ថ្ងៃក្តីមួយឆ្នាំពីរឆ្នាំក្តីថាធ្វើឲ្យប្តីខ្ញុំបើប្តីខ្ញុំអត់ចេះធ្វើទានផងអត់ចេះអនុមោទនាទានអត់ចេះត្រេកអររឿងសក្តីល្អទៅធ្វើទានយ៉ាងហ្នឹងក៏អត់បានបលបានបុណ្យដល់គាត់ដែរបានបុណ្យដែរវាបានបុណ្យតិចតិចដឹងបើថា100អញ្ចឹងវាបានត្រឹមដែរត្រឹម10ប្រហែល10ទេបាន5 2 3បាទចេះអនុមោទានអនុមោទនានៃសក្តីល្អផងតើបានបុណ្យនឹងមកពីណាអញ្ចឹងទេបានអស់ញាតិយកទាំងចេះត្រេកអរអនុមោទនៃទានទៅហើយឬក៏ចេះត្រេកអរអនុមោទនានៅបុណ្យកុសលដែលខ្លួនបានធ្វើឲ្យហើយអញ្ចឹងបានជានៅក្នុងសម័យមួយពេលកាលមានព្រាហ្មណ៍ម្នាក់មានសទ្ធាជឿសុខក្នុងព្រះពុទ្ធសាសនាដោយសារតែព្រាហ្មណ៍នោះគាត់ជាអ្នកកាន់នៅព្រះពុទ្ធសាសនាមានការស្រឡាញ់រាប់អានចំពោះព្រះពុទ្ធសាសនានឹងឯងព្រាហ្មណ៍នោះការបិតាបិតាកាលមេតាបិតារៀបចំឲ្យមានគូស្រករហើយបានចែកទ្រព្យសម្បត្តិច្រើនស្មើនឹងគេដែរហើយបងប្អូនរបស់គាត់ដល់ពេលក្រោយមកព្រាហ្មណ៍នោះទៅជាអ្នកក្រដើរសុំទានគេឯបងប្អូនទាំងប្រមាណសិតតែជាអ្នកមានដែលគេចេះចាយត្រេកលៃលោនៃទ្រព្យសម្បត្តិខូចតែព្រាហ្មណ៍នោះគាត់អត់ចេះលៃលោចាយនៃទ្រព្យសម្បត្តិដូចថាកូន5នាក់ម៉ែចែកឲ្យមិនម្លឹងដូចគ្នាបន្តគេចេះខែទ្រព្យសម្បត្តិគេចេះខំប្រឹងរាល់នៃទ្រព្យសម្បត្តិទៅកូននឹងមានមិនតម្លឹងអញ្ចឹងវាអាចឈានដល់2 3តម្លឹងប៉ុន្តែបើយើងមិនចេះចាយនៅទ្រព្យសម្បត្តិលៃលោនៅទ្រព្យសម្បត្តិទេឲ្យប្រមាណក៏មិនសល់ដែរដូចជាព្រាហ្មណ៍ហ្នឹងគាត់បានចាយនៅទ្រព្យសម្បត្តិអស់ហើយប៉ុន្តែគាត់មិនដែរឲ្យវត្ថុអ្វីបន្តិចបន្តួចដល់ព្រាហ្មណ៍ហើយបងប្អូននោះមិនដែរឲ្យវត្ថុបន្តិចបន្តួចដល់ព្រាហ្មណ៍នោះឡើយហើយគេឲ្យឈ្មោះព្រាហ្មណ៍នោះថាទុក្កតៈព្រាហ្មណ៍
ហើយទុក្ខតៈព្រាហ្មណ៍នោះមានកូនប្រុសមួយរូបជាទីស្រឡាញ់ពេញចិត្តនៃឪពុកមាននិងម្ដាយមីងក្រៃពេកដូចញាតិញោមមានកូនដំបងបងប្រុសបងស្រីរៀបអំពីពពាហើយមានកូនមួយអញ្ចឹងមិនទាន់មានគេតែមានមួយអញ្ចឹងស្រឡាញ់ពេញចិត្តណាស់ហើយព្រាហ្មណ៍នោះពិរៈភរិយានោះស្រឡាញ់កូនប្រុសនោះពេញចិត្តណាស់សូមដោយពពួកញាតិរបស់គាត់ក៏ស្រឡាញ់ដែរដូចយើងបានកូនមកវាអត់ចេះជុំចេះអីធ្វើទុកម្ដាយអញ្ចឹងទៅវាស្លូតវាថ្លោសណាហើយពាក្យខ្មែរយើងគេហៅថាថ្លោសនោះវាស្លូតហើយគួរជាទីស្រឡាញ់ព្រាមនោះបានកូនជាទីស្រឡាញ់ឪពុកមាម្ដាយមីងនេះស្រឡាញ់កូននោះខ្លាំងណាស់ញាតិញោមថ្ងៃមួយគាត់មានព្រះអរហន្តថ្ងៃមួយអញ្ចឹងទៅមានព្រះអរហន្តទ្រង់និមន្តបិណ្ឌបាតទុក្ខតៈព្រាមនោះឃើញហើយវាសក្តិជ្រះថ្លានិមន្តលោកចូលទៅផ្ទះដើម្បីទទួលភ័ណ្ឌលោកចូលទៅដល់គង់ក្នុងផ្ទះហើយទូលោកឲ្យរងចាំបន្តិចតើបកត់គិតពីអ្នកប្តីប្រពន្ធហើយយើងបានធ្វើអ្វីយើងបានធ្វើបានអ្វីធ្វើចង្ហាន់បើក្នុងផ្ទះយើងសូមបីតែអង្គមួយក្របគ្មានផងទុក្ខតៈព្រាមនឹកឃើញថាបងប្អូនយើងស្រឡាញ់កូនយើងណាស់ដឹងបងប្អូនយើងស្រឡាញ់កូនយើងណាស់បើយើងយកកូនយើងទៅដាក់នៅមាត់រូងនាគរាជនៅក្រោយផ្ទះយើងនាគនឹងខំស៊ីកូនយើងមួយរំពេចហើយយើងនឹងបានប្រាប់បងប្អូនថាកូនស្លាប់ឥឡូវបាននិមន្តលោកមួយអង្គមកធ្វើបុណ្យឲ្យវាហើយនឹងអញ្ញងអបពិសទ្ធាវាដុសខ្លាំងពេកទៅសូម្បីតែថាអត់មានទ្រព្យផងរបស់ដែលជាទីស្រឡាញ់របស់ខ្លួនឯងសុខចិត្តលះបង់ណាលះបង់ឲ្យទៅជាទៀនកូនប្រុសជាទីស្រឡាញ់សុខចិត្តយកកូននឹងទៅដាក់មាត់រូងឲ្យនាងនឹងខំកូននឹងឲ្យស្លាប់ទៅពេលបងប្អូនមកបាននៅអង្គបានទ្រព្យនឹងយកទៅប្រគេនព្រះរហន្តមួយព្រះអង្គហ្នឹងវាសុខចិត្តអញ្ចឹងណាញោមតែតែលើយើងមិនដូចងាយទេនឹងតម្រាមឯងចេញ1000 2000ហ្នឹងតោងឯងឲ្យញល់ទៅត្រើយដាក់ប៉ុន្មានវិញតែដាក់200ហ៎តែអាខ្លះសន្ធិថាអូដាក់500ហ៎ពីដូចលោកតឹងរៀងលោកសំមានហុងសុយដាក់តែ1000បានណាម្ដងដាក់2000លោកអត់ហុងសុយដាក់តែ1000វិញអញ្ចឹងបានជាព្រះអង្គប្រៀបធៀបបុគ្គលដែលធ្វើទៀតប្រៀបដូចជាបុគ្គលដែលឃើញនៅសัตว์អាសេរពឹសក៏សัตว์អាសេរពឹសទេតល់អត់យំសัตว์អីសัตว์ពស់ហ្នឹងហើយដូចបុរសដែលឃើញសัตว์អាសេរពឹសអញ្ចឹងអត់ហ៊ានទៅចិត្តអត់ហ៊ានទៅក្បែរវាសាខ្លាចអីខ្លាចពស់នឹងវាចឹកងាប់យ៉ាងណាមិញបកគោដែលធ្វើទៀនក៏ដូចនោះដែរតម្រាំចេញឯង1000 2000នេះពភាកសាគ្នាយាយគូដាក់ដាក់ឡើយនឹងនៅគិតមកទូធំហ្មងហ៊ានដាក់1000 2000នឹងយកអញ្ចឹងបងប្រៀបធៀបទៅនឹងបកគោដែលឃើញសត្វអសេរពឹសទៀននេះក៏ដូចនោះដែរប៉ុន្តែចំណាយព្រៀមគឺទុក្ខតៈព្រាមនឹងគាត់អាកឹតយ៉ាងណឹងទេគាត់សោកចិត្តលះបង់ជីវិតកូនគាត់ឲ្យតែបាននៅអាហារភោជនមកប្រគេនចំពោះព្រះអរហន្តនឹងពេលនោះគាត់ក៏បានយកកូនប្រុសទៅដាក់នៅមាត់រូងនាគរាជឲ្យបងប្អូនគាត់ហើយក៏បានទៅប្រាប់បងប្អូនគាត់ថាកូនគាត់ស្លាប់ហើយដោយដែកចេះនៃគុណសទ្ធាពិតប្រកបរបស់ព្រាមនោះអានុភាពនៃអាយុរបស់ក្មេងនោះវាមិនទាន់អស់ផង
ក៏បណ្ដាលឲ្យនាគរាជនោះញាក់ផ្អើលនឹងកុមារនោះស្ទុះរត់ចេញទៅជ្រុះកែវពីក្នុងមាត់ក្បែរមាត់រន្ធនោះកុមារឃើញកុមារនោះឃើញកែវភ្លឺភ្លឺរើសយកមកកាន់លេងឯមេដាបេដាឃើញកូនកាន់កែវដូច្នេះក៏ស្ទុះទៅយកកែវនោះពីកូនមកកែវនោះល្អក្រៃលែងរកកាត់ថ្លៃមិនបានយកទៅលក់ឲ្យសន្ធិក្នុងនគរនោះគេមិនហ៊ានទិញព្រោះគ្មានលុយឲ្យតុកតៈព្រាមនោះក៏បញ្ចាំកែវទុកនិងសន្ធិសិនសូមយកម្ហូបចំណីបាយសម្លមកប្រគេនចំពោះព្រះអរហន្តដល់ពេលក្រោយបានយកកែវទៅថ្វាយព្រះរាជាដល់ពេលក្រោយមកបានយកកែវទៅថ្វាយព្រះរាជាត្រង់តាំងឲ្យធ្វើជាសន្ធិក្នុងនគរនោះអស់កាលអស់អាយុអំពីនេះទៅបានទៅកើតនៅក្នុងឋានសួគ៌ទៀតរឿងនេះសបញ្ជាក់ឲ្យឃើញថាសទ្ធាឬក៏ទានដែលបុគ្គលបានធ្វើប្រកបមាំចំពោះបុគ្គលណាហើយអាចរក្សានៅទ្រព្យសម្បត្តិដែលបំរុងនឹងវិនាសមិនឲ្យវិនាសហើយញ៉ាំងប្រយោជន៍ដែលដល់ជន់នោះប្រាថ្នាឲ្យសម្រេចបានដូចបំណងសំនឹងពុទ្ធភាសិតដែលព្រះអង្គទ្រង់សម្ដែងថាសទ្ធាសាធុបតិតេតាសទ្ធាដែលបុគ្គលបានតម្កល់សុខហើយអាចយ៉ាងជាប្រយោជន៍ទៅដល់បុគ្គលនោះដែរនឹងត្រង់រឿងនេះចង់បញ្ជាក់ញាតិញោមអំពីរឿងដែលមានសទ្ធាដែលការលះបង់នៅទ្រព្យសម្បត្តិនៅក្នុងការធ្វើទានថាធ្វើទានវាប្រសើរក្រៃលែងវាជួយយើងបានទាំងក្នុងកំណើតមនុស្សនិងកំណើតទេវតាយើងចង់ប្រកាសជាមនុស្សវិញក៏បានចង់ទៅតែងសម្បត្តិទេវតាក៏បានចង់ទៅតែងសម្បត្តិឋានសួគ៌ក៏បានដោយសារអានុភាពនៃអ្វីគឺអានុភាពនៃការធ្វើទានទាននឹងឯងមានតម្លៃមានខ្លឹមសារនឹងដូចជាដែលយើងបានធ្វើបុណ្យសពនេះក្តីសិនតែជាអ្នកមានសទ្ធាជ្រះថ្លាបានលះបង់នូវទ្រព្យសម្បត្តិយកមកចូលរួមជាមួយនឹងម្ចាស់ដើមទានប្រធានដើមបុណ្យដើម្បីអ្វីដើម្បីទី1គឺបានបុណ្យឧទ្ទិសទៅដល់ពពួកញាតិដែលបានធ្វើមរណកាលអំពីលោកនេះទៅកាន់លោកខាងមុខទី2ដើម្បីចម្រើននូវសេចក្តីល្អចំពោះខ្លួនឯងដើម្បីឲ្យចម្រើននូវសេចក្តីល្អចំពោះខ្លួនឯងគឺធ្វើទានយ៉ាងម៉េចទៅឲ្យជ្រះថ្លាចិត្តនឹងឲ្យវាដាច់ចាស់ញោមតើតាណាចិត្តអត់ដាច់ចិត្តនៅសង្ស័យច្រើននឹងកាលពីថ្ងៃមិញអាត្មាទៅផ្ទះទៅផ្ទះអញ្ចឹងទៅបងស្រីអាត្មាហ្នឹងតើគាត់លឺសង្កហៈអញ្ចឹងគាត់យកលុយហ្នឹងទៅចូលសង្កហៈគេជាមួយលោកចាក្រុមវេនអញ្ចឹងទៅហើយលោកមេភូមិគេមកប្រាប់ថាហែងយកចូលជាមួយលោកក្រុមវេនអញ្ចឹងអត់បានបុណ្យច្រើនទេណាគាត់យកទៅខ្លួនឯងតែបានបុណ្យច្រើនតាមពិតបុណ្យច្រើនមិនច្រើននេះវាសម្រេចទៅលើចិត្តរបស់យើងតែយើងលះបង់ទៅវិជ្រះថ្លាហើយទៅថាធ្វើសង្ឃហៈអញ្ចឹងលោកប្រធានភូមិក្តីលោកមេវេនក្តីគាត់គៀសនឹងចេះចូលទៅចង់បាច់សាងសង្ស័យចង់យកទៅផឹកស្រារឿងរឿងរបស់គាត់ចង់យកទៅវាយកទេទៀងលេងឯហ្នឹងសាររឿងរបស់គាត់ទេអាហ្នឹងបាបរបស់គាត់ហ៎យើងធ្វើបុណ្យនោះវាជ្រះថ្លាទៅចង់យកទៅធ្វើអីយកទៅដូចជាប្រសងដើរបិណ្ឌក្រៃញោមដើរបិណ្ឌតាមសាក្រៃតាមអី
នឹងខ្លែងខ្លែងខ្លែងខ្លះយើងធ្វើបន់ទៅយើងជ្រះខ្លាដឹងតែបានបន់ហ្នឹងវាសន្ធារបស់យើងវាជ្រះខ្លានៅក្នុងចិត្តរបស់យើងហើយវាត្រេកអរវាសប្បាយនៅក្នុងការធ្វើទានរបស់យើងហ្នឹងហើយចាំយកធ្វើអីក៏យកទៅអាហ្នឹងវាបានបន់ហើយហើយបន់ដែលសំខាន់បំផុតគឺការជម្រះនៅសន្តានចិត្តរបស់យើងឲ្យស្អាតទៅទៅបាននៅបន់កុសលវាហេតុតែនាំកើតបន់ហ្នឹងវាបាន3យ៉ាងទៀតទី1នោះនឹងទី1មានម៉េចញាញោមបកសាទូពីមានចិត្តជ្រះថ្លានឹងកោដៅបំផុតធំរបស់បន់ទី1បកសាទូនឹងមានចិត្តជ្រះថ្លាមានចិត្តជ្រះថ្លាយ៉ាងម៉េចគឺជ្រះថ្លាដោយថាមានចិត្តរបស់យើងវាជ្រះថ្លាចំពោះអំពើល្អអំពើដែលជាបុណ្យកុសលអំពើដែលជាប្រយោជន៍ទៅដល់ខ្លួនគឺថាមានចិត្តជ្រះថ្លាសង្វាយកោវាមានចិត្តតក់ស្លុតតក់ស្លុតចំពោះសង្ខារទាំងឡាយដែលកើតមកហើយតែងតែជួបប្រទះនៅអនិច្ចំសភាពមិនទៀងទុក្ខំសភាពជាទុក្ខអនត្តាសភាពមិនមែនជារបស់ខ្លួនទេសុចរិតកាមានសក្តីស្អាតដោយកាយដោយវាចានឹងស្អាតមិនដោយកាយដោយវាចានោះគឺស្អាតនឹងដោយកាយនឹងត្រូវដោះទឹកឯងហើយត្រូវមុតទឹកមួយថ្ងៃ3ដងមួយថ្ងៃ4 5ដងហើយវាចានោះមិនមិនត្រូវខ្ពុលមាត់មួយថ្ងៃ7 8ដងឯងអត់ទេញោមគឺដែលបានបន់នោះគឺកាយរបស់យើងស្អាតស្អាតនេះគឺការចេះគោរពបដិបត្តិនៅធម៌ឬបដិបត្តិនៅចាស់ប្រតិចាតកោរៀមច្បងមានការលើកដៃសំពះដែលពាក្យខ្មែរយើងថាថោកអីនឹងដៃថ្លៃអីនឹងមាត់ដែលលើពាក្យហ្នឹងអត់លើហ៎អញ្ចឹងអ្នកអត់ថាលើហ៎អត់ដែលលើហ៎លើដូចគ្នាហ៎អញ្ចឹងថាខ្លាចធ្លាក់អីគេធ្លាក់មាសចេញអីថោកអីនឹងដៃថ្លៃអីនឹងមាត់វាអត់មានទៅថោកផងដៃដូចជាខ្មែរយើងកាលណាជួបគ្នាគឺមានការលើកដៃសំពះគ្នាដែរបងសំពះប្អូនប្អូនសំពះបងអានោះជាទំនៀមទម្លាប់ដល់ប្រសើរដល់ក្រៃលែងវាថោកទេកាលណាសំពះទៅវាសំពះទៅវាគោរពគ្នានឹងក៏វាល្អវាប្រសើរដែរហើយមកក្នុងរោងបុណ្យនឹងលើកដៃសំពះគោរពនឹងមាសកាទៅថ្វាយបង្គំទៅយើងខ្លះសង្ស័យថ្វាយបង្គំហីហើយថ្វាយបង្គំឬព្រះក្នុងប្រព័ន្ធនេះវិញណានេះព្រះនេះគេគូលក៏ទឺព្រះនេះមុខអីក៏ខ្លីណាតាមពិតថ្វាយបង្គំបានបន់នោះគឺថ្វាយបង្គំនឹកគុណព្រះអង្គមានបញ្ញាគុណវិសុទ្ធគុណករណាគុណបញ្ញាគុណគឺព្រះអង្គមានប្រតិជ្រូជ្រាបដឹងច្បាស់នៅបធរអត់មានគ្រូអាចារ្យណាបដៅព្រះអង្គឡើយមានគ្រូអាចារ្យទៅប្រាប់ថាអីធ្វើយ៉ាងនេះទៅបានប្រាស់ជាព្រះសម្មាសម្ពុទ្ធទេអត់មានបាច់ចាប់ទៅប្រាប់ទេគឺព្រះអង្គត្រាស់ដឹងដោយបធរដោយខ្លួនឯងអត់មានពីណាទៅស្ដីបដៅអីថាយ៉ាងនេះទៅបានត្រាស់ដឹងទេគឺព្រះអង្គកសាងនូវបារមីតែយើងឲ្យឈ្មោះថាបារមីទាំង30ឬបារមី10ទានបារមីនៃកមៈបញ្ញាវិរិយៈខន្តីសច្ចៈតតថាមេតានិងឧបេក្ខាហើយកសាងនោះ4អសង្ខ័យកម្រៃ100000កាប់នឹងកាប់មកកាប់3ថ្នេទេកាប់នោះ
លោកព្រៀបធៀបទៅនឹងយើងនឹងប្រពូនដីខ្សាច់នឹងបើថាមក100ឆ្នាំទៅមានអ្នកគេបរើសមកក្របយកទៅ100ឆ្នាំទៀតបរើសមកក្របយកទៅកាប់នឹងក៏ច្រើនអញ្ចឹងដែរច្រើនណាស់អញ្ចឹងព្រះអង្គកសាងនូវបារមីគឺព្រះអង្គបានត្រាស់ដឹងដោយព្រះអង្គឯងដោយព្រះអង្គត្រាស់ដឹងនូវពធហើយធរបស់ព្រះអង្គគឺអរិយសច្ចៈទាំង4ទុក្ខសច្ចៈហេតុដែលនាំឲ្យកើតនៃសេចក្តីទុក្ខសមុទយសច្ចៈនិងទីរំលត់នៃសេចក្តីទុក្ខសមុទយសច្ចៈនិរោធសច្ចៈគឺសច្ចៈទាំង4នឹងធររបស់ព្រះអង្គឃើញពិតដឹងពិតដូចយើងចូលកាន់ព្រះពុទ្ធសាសនាអញ្ចឹងឃើញពិតដឹងពិតមែនជឿតែសត្វតែកើតមកជួបប្រទះមើលទុកមែននឹងជឿតែប្រាត់ប្រាស់គ្នាមែនគឺព្រះអង្គសំដែងធរដែលឃើញពិតដឹងពិតតែម្ដងញាតិញោមដោយព្រះអង្គសំដែងតែចាំងទុកខាងរណតាអញ្ចឹងមានមែនដូចញោមគិតមកជីវិតមិនទៀងមែនជីវិតជាទុកមែនណាទុកជួបគ្នាសបាយបែកគ្នាជាទុកស្រឡាញ់គ្នាប៉ុណ្ណាទុកប៉ុណ្ណឹងជឿឯងញោមនឹងស្រឡាញ់ប៉ុណ្ណាទុកប៉ុណ្ណឹងស្រឡាញ់ខ្លាំងទុកខ្លាំងស្រឡាញ់តិចទុកតិចតែបើថាมันមានទុកអញ្ចឹងទៅមិនមែនគេចងកងាប់ចោលម៉ែចោលអ៊ូទេសម័យឥឡូវមើលទៅជួងកាគេហោះមកគេអាលដៃគេសម្រក់ឈាមដើម្បីសង្សាររបស់គេទៀតនោះអាចចាំហាប់ម៉ែហើយអូខំចាំនេះចាំតាំងពីបាតជើងក៏ហោមរហូតដល់ធំនេះបានអីឲ្យម៉ែអូវិញនៅអត់ទាន់បានអីទេញាតិញោមឃើញទេស្រឡាញ់ប៉ុណ្ណាទុកប៉ុណ្ណឹងស្រឡាញ់តិចទុកតិចស្រឡាញ់ច្រើនទុកច្រើនកូនតិចទុកតិចកូនច្រើនក៏ទុកច្រើនដែរជឿមិនជឿជឿហេះដឹងហើយកូនតិចទុកតិចកូនតែ2ទុក2ណាកូន3ទុក3ហើយតែកូនឯងមកដណ្ដប់ទៅវិញ2ដណ្ដប់ហ្នឹងទុកឯងអត់ដណ្ដប់ហ្នឹងហើយកូនច្រើនទុកច្រើនតិចអានេះឆ្លោះគ្នាតិចអានោះវាអត់អីស៊ីហ្នឹងឯងដោយសារអ្វីគឺបទធររបស់ព្រះអង្គដែលព្រះអង្គសម្ដែងឲ្យវាឃើញពិតដឹងពិតអញ្ចឹងជីវិតមិនទៀងជីវិតជាទុកជីវិតជាអនត្តាសភាពមិនមែនជារបស់ខ្លួនបោះយើងនេះខាត់បានហើយណែសក់អាឯងកំស្កោឯងតាហ៊ានស្កោអញដាក់ឥឡូវហ្នឹងដាក់ថ្នាំសក់ទៅខ្មៅក្រឹបឥឡូវហ្នឹងខ្មៅបានតែ3ថ្ងៃដូចតែគេបើត្រេកចឹងឡើងមកវិញហើយញោមដោយសារអីយើងវាមិនអាចខាត់ខាំងបានអំពីអនត្តាហ្នឹងអនត្តានឹងមានមែនធម្មតាទេយាយក៏មានដែរយាយមានដែរសក់ក៏ស្គោថ្មិញក៏បាក់ភ្នែកក៏ងឹតចាំទៅមើលហើយទៅនោះបងនោះបងស្រីមើលយាយហើយដូចគ្នាអញ្ចឹងតែដល់បាននៅអញ្ចឹងទៅគាត់បើណាវិញ្ញាណអត់បាននៅអញ្ចឹងដូចគ្នាទាំងមើលមុខគ្នាទុកឲ្យហើយទៅថ្ងៃហ្នឹងលោកអោមហនពីចុះថ្ងៃក្រោយទៅណាទៅប៉ះតានេះទៅប៉ះយាយនេះទៅមើលមុខគ្នាទៅក៏ហើយមករោងហ្នឹងងាប់ដូចគ្នាទេអត់មានណារស់ទេទាំងលោកទេសនាអត់មានរស់ទេងាប់ទីផុតហ្នឹងងាប់ដូចគ្នាអត់មានពីណាគេចផុតទេរឿងសក្តិដីទុកនេះគឺមានគ្រប់ៗតែគ្នានឹងឯង
ចឹងទេឲ្យបានឲ្យយើងធ្វើបុណ្យទៅហើយទៅលះបង់នៅសេចក្តីកំណាញ់ឲ្យហើយធ្វើបុណ្យកុសលឲ្យហើយមាននៅសទ្ធាឲ្យហើយសន្ធានេះជាទ្រព្យដល់ប្រសើរជាទ្រព្យជូនយើងទាំងលោកនេះទាំងលោកខាងមុខគេថាសន្ធាជាភ្លើងសម្រាប់ដុតចាត់កាយបំផត់ធ្លាប់រឹងរូសឲ្យស្លូតទន់ភ្លន់លែងប្រទូសចេះចង់ជួយមនុស្សគ្រប់គ្រប់ប្រាណសន្ធាជាមេភ្លើងក្នុងលោកដុតភៀសស្មោករោគទាំងប៉ុន្មានដែលប្រអលាក់ជាប់ចិត្តសន្តានឲ្យស្ងប់សុខសានលែងញាប់ញ័រសន្ធាជាមេដឹកនាំតបកំចាត់រំងាប់អកុសលធម៌ដែលក្រាញតោងចិត្តស្អិតជាប់ជាប់បាត់កុសលធម៌ឲ្យវិនាសនិងបាត់ឲ្យវិនាសដោយសារតែសទ្ធារបស់យើងវិដោះខាត់នៃចិត្តរបស់យើងឲ្យបានស្អាតហើយដោយបធម៌របស់ព្រះអង្គអញ្ចឹងព្រះអង្គឃើញពិតដឹងពិតនឹងឯងវិសិទ្ធគុណនេះគឺព្រះអង្គមានបតីបរិសុទ្ធចាកកិលេសនិងអសវៈកិលេសណាសង្ឃៈមិនអាចជាប់ដិតតាមដល់ព្រះអង្គទៀតទេគឺព្រះអង្គបានសម្រេចនូវព្រះនិព្វានហើយហើយគុណទី3របស់ព្រះអង្គដែលធំនោះគឺករណាគុណគឺមានបតីករណាអនិច្ចជីវិតសត្វលោកយើងនេះដែលកើតវោហើយក្នុងវដ្តដាក់សង្សារវិលចុះវិលឡើងកើតចាស់ឈឺស្លាប់អត់មានពេលឈប់ឈរហ្នឹងអញ្ចឹងទេបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គយកបធម៌របស់ព្រះអង្គទាំង 84,000 បធម៌មកខណ្ឌដែលព្រះអរិយសាវករបស់ព្រះអង្គបានចងក្រងមកនឹងសម្រាប់ដាស់តឿនជីវិតសត្វលោកយើងឲ្យរួចចាកនៅវដ្តដាក់សង្សារនឹងពាក្យថាវដ្តដាក់នឹងយើងប្រែថាគ្រឿងវិលវិលចុះវិលឡើងនឹងឯងទី1កម្មវដ្តដាក់វដ្តដាក់ដែលវិលកម្មកម្មពាក្យតែកម្មគឺអំពើដែលបុគ្គលបានធ្វើនិងបុគ្គលដែលបានសាព្រោះនឹងឲ្យឈ្មោះថាកម្មវិលដល់2កម្មជាកុសលក៏វិលកម្មជាអកុសលក៏វាវិលកម្មជាកុសលទៅយើងធ្វើទៅអីជានឹងក្រណាស់ណាធ្វើបុណ្យជាក្រោយឲ្យវាមានអាហ្នឹងជាប់នៅក្នុងវត្តដាក់ដែរហើយកម្មជាអកុសលនោះនឹងធ្វើបាបកើតមកជាមនុស្សធ្វើបាបងាប់ពីមនុស្សទៅតកើតជាសត្វងាប់ពីសត្វនេះទៅតកើតក្នុងនរកងាប់ពីនរកនោះមកកើតជាប្រេតអានឹងវល់វល់ជាប់នៅក្នុងវត្តដាក់នឹងដែរជាប់នឹងកម្មពីរកម្មជាកុសលនិងកម្មជាអកុសលនឹងឯងជាប់នៅក្នុងវត្តដាក់នឹងហើយមួយទៀតកិលេសវត្តដាក់វត្តដាក់ដែលវល់លើកិលេសហើយពាក្យថាកិលេសកិលេសហ្នឹងមានដេកអោបគ្រប់តែគ្នាហ្នឹងអត់មានណាដឹងទេរាល់ថ្ងៃហ្នឹងដេកអោបគ្រប់តែគ្នាជឿថាអោបទេជឿអត់ញោមជឿថាអោបអត់កិលេសតែមានណាដឹងខ្លួនទេអោបគ្រប់ប្រភេទឯពាក្យតកលេសហ្នឹងគេថាគ្រឿងដេកត្រាំនៅក្នុងចិត្តមានតែវិសាទកើតមកនោះកលេសហ្នឹងជឿទេហ្នឹងឯកលេសនោះវាមាន3ទៀតលោភៈលោភលន់ចង់បានអចេះចប់អចេះហើយតោសៈការបទុសរាយមោហៈកើតមាននៅសក្តីវង្វេងអោបតែ3នឹងគ្រប់តែគ្នាហ្នឹងអូបើថាលោភៈវិញអូលោភលន់ណាស់ចង់ចេះចង់បានអត់ចេះចាប់ចេះហើយទេហ្នឹងសួរតែវិញណាចេះគ្រប់គ្រាន់យោមសួរតែចេះគ្រប់គ្រាន់ណាស់អត់ចេះគ្រប់គ្រាន់ទេម្នាក់ម្នាក់បានប៉ុណ្ណេះចង់បានប៉ុណ្ណោះបានប៉ុណ្ណោះចង់បានប៉ុណ្ណោះទៀតពីដើមថាជីវភាពអ្នកជុំគាត់បើឲ្យវិមានជាងនឹងទីក៏ពីគ្រាន់បើទៅបានក្រុមឡានជិះក៏គ្រាន់បើដែរ
បានឡើងជិះឲ្យវាស្កអត់វាចេះស្កទៀតអាល្អចង់បានអាល្អទៀតអាចេញសេរីម៉ូតនេះម៉ូតនេះមកដេញឯងសេរីដូចម៉ូតូក្តីដូចឡានក្តីដេញសេរីរហូតអត់ចេះចប់អត់ចេះហើយទេទោសៈការបទុសរាយបានដូចចិត្តទៅក៏វាសុខចិត្តទៅបានដូចចិត្តទៅវាអន់ចិត្តនឹងទៀតទៅហ្នឹងហើយដោយសារអ្វីដោយសារកិលេសហ្នឹងក៏វានៅរួមរិតនៃសត្វទាំងឡាយមោហៈប្របានហើយកើតលឿននៅសបីមួយវែងណារកបានបានក្តីទៅខ្ចីគេដើម្បីបំពេញនៅលោភៈរបស់ខ្លួនហ្នឹងគេថាចិញ្ចឹមសត្វឆ្មាបង្ការកណ្ដោលចិញ្ចឹមសត្វឆ្កែបង្ការចោលចិញ្ចឹមសត្វឆ្មាបង្ការកណ្ដោលចិញ្ចឹមលោភៈទោសៈមោហៈដោយចិញ្ចឹមចោលបង្កើតភ័យវាភ័យមហោតវាភ័យរហូតវាថាវាភ័យអត់ចេះឈប់ចេះហើយញោមចង់បានហើយវាមិនចេះស្កប់តែម្ដងយាត្រង់វាអត់ចេះស្កប់ចេះអីទេរឿងលោភៈនេះនឹងលោភៈអត់ចង់បានអត់ចេះស្កប់ទេចង់បានហើយនឹងវាបានដូចចិត្តទៀតនៅវាកើតមានតោសៈទៀតវាខំថាខំប្រឹងរកចង្អប់ប្រព្រឹត្តរាល់ថ្ងៃនៅតែឯងខ្វះខាតគេដេកនៅតែកលែងសោះគេមានវាអន់ចិត្តនឹងទៀតកើតមានដល់មោហៈចង់បានរបស់ហ្នឹងហើយវាបានដូចចិត្តហ្នឹងក៏ខំប្រឹងណាទៅខ្ចីបុលគេនឹងទៅលួចទៅឆក់ទៅឆ្លន់គេដើម្បីអីបំពេញនៅលោភៈរបស់ខ្លួនឯងទៅវាកើតដល់តោសៈកើតដល់មោហៈបាត់បាំងទៅធ្វើឲ្យយើងមានអវិជ្ជាគឺសក្តីល្ងង់ហ្នឹងលួចឆក់ឆ្លន់របស់គេតែម្ដងនឹងឯងអាហ្នឹងវាជាប់នៅក្នុងវដ្តសង្សារទៀតមួយទៀតនោះមោហៈមោហៈកើតមានសក្តីវង្វេងនឹងឯងហើយទី3នោះគឺវិបាកវដ្តៈវដ្តៈដែលវិលដល់វិបាកវិវត្តដល់ដាក់ដែលវិលដល់ផលផលយ៉ាងម៉េចគឺផលដែលខ្លួនខាងសាងបានសន្សំនឹងឯងខំប្រឹងសន្សំយ៉ាងនេះសន្សំយ៉ាងនោះដើម្បីបំពេញនៅសក្តីបំណងរបស់ខ្លួនកើតជាតិនេះទៅកើតជាមនុស្សតានតកោតក្នុងក្រកូនអ្នកក្រសំធ្វើបុណ្យតបណ្ណាយោមានបានមានហើយជាក្រោយទៅប្រាថ្នាចង់សម្បត្តិសួរបានសម្បត្តិសួរបន្តាចង់បានសម្បត្តិអ្នកព្រះនិព្វានទៀតអញ្ចឹងទៅវាជាប់នៅក្នុងវត្តដាក់ហ្នឹងវាវិលចុះវិលឡើងអត់មានកោះវិលក្រោយទេហើយបើជាប់នៅក្នុងវត្តដាក់ហ្នឹងទៅវាជួបនៅអ្វីជួបចាស់ជរាព្យាធិនិងមរណៈកើតចាស់ជឺស្លាប់នៅតែមានគ្រប់គ្រប់ជាតិនឹងឯងចឹងទេបានឲ្យញាតិញោមខំប្រព្រឹត្តធ្វើនៅធម៌ទៅវាអាចជួយយើងទៅក្នុងលោកនេះនិងលោកខាងមុខចេះពិចារណាឲ្យហើយទៅធ្វើឲ្យជីវិតយើងប្រកបទៅដោយជីវិតដែលជឿជាទីទីស្រឡាញ់សម្រាប់ខ្លួនឯងព្រោះថាមានតែខ្លួនឯងទេទើបជួយខ្លួនឯងឲ្យបានមិនប្រពន្ធកូនអីទៅជួយយើងខ្លួនយើងបានទេឬក៏មិនមែនប្តីអីទៅជួយយើងឲ្យរួចចាកនៃសក្តីបាបនឹងបានទេគឺមានតែការជួយខ្លួនឯងខំប្រឹងធ្វើបុណ្យបន្តិចម្ដងបន្តិចម្ដងទៅកុំថាមានតិចធ្វើតិចទៅព្រះអង្គប្រៀបធៀបបកគោធ្វើដំប្រៀបដូចជាបកគោដាក់ក្អមនៅកណ្ដាលវាលអញ្ចឹងត្រូវដោយដំណក់ទឹកម្ដងមួយដំណក់ម្ដងមួយដំណក់ទៅក្អមហ្នឹងនឹងពេញទឹកវិញដល់បានយ៉ាងណាមិញបកគោដែលកើតក្នុងលោកនេះដែលចេះធ្វើបុណ្យបន្តិចម្ដងបន្តិចម្ដងទៅយូរទៅក៏បានចម្រើនទៅដោយបុណ្យកុសលសូមអនុមោទនាអឺបទធម៌ទេសនាអត់បានយូរទេញោមណាបានត្រឹម47នាទីនឹងឯងតែបានចាក់ផ្សាយនៅក្នុងកម្មវិធីតោះវិសុបាន47នាទី
ប៉ុន្តែមុននឹងបញ្ចប់នោះក៏សូមសំណាក់ខន្តីភ័យទោសដល់កណាលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ហើយលោកអង្គខ្ញុំបកណាអាត្មាភាពសម្ដែងទៅហើយជួនជាមានការជ្រើសជ្រោះលើហួសនៅបាត់បានអក្ខរៈពាក្យចិញ្ចនៈព្រះបាលីសង្ឃកលែសាអធិប្បាយណាមួយដោយមិនសមរម្យនោះក៏សូមសំណាក់ខន្តីអំពីកណាលោកម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីអធិគ្រោះហើយជាចំបញ្ចប់ក៏សូមប្រគេនពរជូនពរដល់កណ្ដាលលោកចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានស្ដាប់ព្រះធម៌តាមរយៈប៉ុស្តិ៍សុស្ដីស្ដាប់ព្រះធម៌នៅក្នុងឱកាសវេលាគ្រានេះក្តីឲ្យសមប្រកបតែសេចក្តីសុខសេចក្តីចម្រើនជួបនៅពរព្រះទាំងឡាយ4ប្រការយុវណ្ណៈសុខៈពលៈព្រមដោយសម្បត្តិ3មនុស្សទេវតាព្រះមហានិព្វានបើកណាលោកម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ប្រាថ្នានៅពរណាសម្បត្តិណាក៏សូមឲ្យសម្រេចដោយសេចក្តីប្រាថ្នាគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាអនុមោទនាអាយ៉ាងសង្ឃពេអ្នកសម្បត្តិរីឯព្រះធម៌ទេសនាដែលសម្ដែងដោយអង្គខ្ញុំប្រកាសអាត្មាភាពក្នុងឱកាសវេលារាត្រីយប់នេះក៏សន្មតបញ្ចប់បែកផ្លៃតែប៉ុណ្ណេះឯងអេវ៉ាំងហេតុតែព្រះគុណចេញឆ្លាំងឆ្លៀតណាហើយធរណាចង់ឥតចេញកែໄຂវេញេញបានច្បាស់ណែសាយបញ្ញាតនខ្ចីអើយកុំស្ដាប់ម៉ែបានពីរួងសាច់ធដល់ផ្លែផ្លែញ៉ែហើយពីរួងឲ្យពុនពេក្នុងសន្តានសូមបីនាងលងងែគង់ភ្ញាំងប្រានពីរួងឯក្មៀននេកាលសម្ដេចព្រះភាំងកវនយកាន់ឡងរពន់អើយឆ្នាំនេះនៅតែសាវៀងព្រាំងភាំងកវីទាំងស្នាធម្មាពីរួងក្រៃ
មិនមែនសាវាំងអងឯណាអើយគឺព្រះអើយកាំងរណាយទាំងថ្មីថ្មីអើយបាញ់ចប់មកអីអេវាងអើយសង្ខែបក្លៃយើងខ្ញុំម៉ែប្រងស្រីអើយស្ដាយណាស់អើយណាមិនតន់អង្ចិននៅសាញ់ធំនឹងទូលាយអង្វមិនហ៊ានថាខ្លាចនើយព្រះកាយព្រះកាំងរណាសូមសាទុកាអីចំសាច់ញើអីក្តីលើងហាត់ទាំងគូចង់ប្រណមលើកឡើងបង្គំអើយគុណកែវបីអើយព្រះពុទ្ធព្រះធម៌អើយព្រះសង្ឃថ្លៃសូមបាននៃសេចក្តីអើយដោយប្រាយថ្នាខ្ញុំសូមខមាទូទាំងឡាយអើយក្រែងឆ្កងដល់ការវាចាក្រែងមានក្រូតក្រៀតណែអីណោធនាដូចមានណែគេថាអីចប់មកសូមអនុមោទនាយកមគ្គផលសូមអនុមោទនាយកធម៌សូមអនុមោទនាព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុចេរៈធម្មោឧចចម្រើននៅពេលនេះចប់តែប៉ុណ្ណេះ
បើពុទ្ធបរិស័ទមានសទ្ធាចូលផ្សាយព្រះធម៌សូមតំណាក់តំណងភិក្ខុអូចចម្រើនវត្តប្រាសាទនាងខ្មៅតាមរយៈទូរស័ព្ទលេខ097 93 40 217សូមអរព្រះគុណនិងសូមអរគុណ